លេងស្អាតគឺអូយចៅបាញ់ ទួចឹង ហ៎លើកលើកលើកខ្មាក់គេខ្មាក់គេ អូនេះមិនទេនេះពីរនាក់នេះ ហេហេហេ ហើយបងឯងនៅបកកង់ខ្ញុំចឹងនេះ អាហេហេហេអាមិញមកជ្រុលមិញមិញជ្រុលប្រាំងតិចរៀងខ្លាចតិចក៏ពិតអ្នកទ្រិះម៉ូតូទេ អ្នកប្រណាំងម៉ូតូ អត់ប្រណាំងទេអ្នកទ្រិះទ្រិះម៉ូតូ ច្រែគេច្រែ អឺឥឡូវចេះឃើញតំណងមើលពីក្រោយមកពេញចិត្តស្ដោកបដ ாய் តំណេទេបើថាតំណេនេះមើលហៀទៅនេះស្រឡាញ់ហៀទៅហៀមានសាច់ជ្រូក3ជាន់ ទៅជ្រុកចោល សាច់ជ្រូក ភ្លើ 3ជាន់ ណាចេះវិធីតាក់ស្រីអានេះ ម៉ូតូហៀក៏ធំអីអីហៀក៏ធំសំខាន់ស្រឡាញ់ហៀហៀមានសាច់ជ្រូក3ជាន់ខ្លាញ់គោអាណែទេណា ងណានេះ អេលេងសើចវិញបានអឺគេថាបរិច្ចាគជាមួយនឹងសាច់ជ្រូក បរិច្ចាគចំនួន2គីឡូ ឥឡូវឯងឲ្យខ្ញុំមែនអូយស្អីដូចញ៉ៃញ៉ៃដល់ណាមួយទឿនេះ កូនចៅហៀកូនចៅហៀឯង កូនចៅហ៎ ឯងឲ្យវាដឹងរបស់មេរបស់កោយអានេះ ហៀមិនដួលម៉ូតូឡើងហាយហ្មង អូធម្មតាហៀធម្មតាអានេះអានេះបច្ចេកទេសនេះមកដួលមិញដួលមិញដួលឲ្យសារតែហៀអានេះអត់ទឿទេបើសិនជាអានេះកូនចៅហៀហៀសាឡាត់3តង់អូអត់បានទេហៀងូអត់ អូហៀ អែមណាឥឡូវចេះបើស្រឡាញ់ហៀសាច់ជ្រូក3ជាន់នេះហៀឲ្យឲ្យជូនអូន អូយយយបងគាត់នេះគាត់ចាយ ចាយហ៎ ចាយចាយនិយាយទៅមកតំបន់ជុកវ៉ាពីរនេះអត់មានណាលើហៀទេអញ្ចឹងបើថាស្រឡាញ់ហៀហៀផ្គត់ផ្គង់ហៀចិញ្ចឹមហៀបីបាច់ថែរក្សាហ្មងនិយាយទៅអត់ឲ្យអូនពិបាកហ្មង សំខាន់ហៀផ្ដល់ហៀផ្ដល់ខកក្ដៅអីទៀត អឺ ហៀចិញ្ចឹមអូនហ៎អូយសាច់ជ្រូក3ជាន់ឲ្យហ្មង អញមើលទៅជាប៉ែនដូចស្រួលដែរ ប្រេប្រេស្រួល អឺតាញ៉ៃញ៉ៃមិនមកផ្ញើកូនមួយបដ ாய் ដែរ លឹបគៀនហ្នឹងហ្មងនេះគៀនព្រៃ គេហាយដៃយើងរកកន្លែងហាយថាគៀបកៃ5អីដែរអានេះមកទូអញអានេះរឿងអញអញអញមើលទៅអញអញអញគាត់ឃើញកលាកហ៎ ទៅសួរចុះទៅពេលចាយសួរ ថៃប្រជុំបន្ទាន់ ទៅមួយលេខា អឺអាម្ដុំដូចជាទេសភាពស្អាតដែរឥឡូវយើងមិនណាយើងរកកន្លែងណាដែលរៀងឆ្វីតបន្តិចយើង ទៅណាហៀ អូខេរកកន្លែងណារៀងឆ្វីតតិចអង្គុយសាសងនេះបន្តិចណាតោះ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 ទៅបដ ாய் ហៀពឿតអូនធ្លាក់ឡើយហើយមកណាមិញ និយាយទៅដូចហៀបានប្រាប់អញ្ចឹងហៀមកទិញសាច់ជ្រូកបណ្ដៃស្រឡាញ់ហៀអត់ខកអំណងទេសំខាន់ហៀមានសាច់ជ្រូក3ជាន់យល់ទេ ណ៎អញកាប់ឈុកមែន អូកុំយើងកាប់ជ្រូកអូនហៀធ្វើការធនាគារយល់ទេ ចា ធម្មតាហៀម្ចាស់ធនាគារទូទាំងពិភពលោកហ្មង អូយធំចឹង អូធំណាស់ធំណាស់ ខ្ញុំមានហ្មងចឹង អាគាត់តែមើលសម្លៀកបំពាក់ហៀគឺហាយហ្មងហើយអ្វីសំខាន់សាច់ជ្រូកនេះតិចថាហៀទៅទិញយកទៅបំពងហូបខ្លួនឯងអត់ទេណាបំពងឲ្យគីគីញ៉ាំទេណា តែគឺគាត់ថាជ្រូកបីជាន់ អញ្ចឹងបានហៀឲ្យអូនហ្នឹងអា ឡើងហាយហ្មងហៀឡើងឆាញ់មាត់អី អញជាជ្រូកអញជាជ្រូកវិញហើយអញអូនិយាយចឹងហៀផ្លេចសួរនេះនិយាយកង់ស្អាតនេះកង់ហ្នឹងហ្នឹងកង់ឲ្យគេកង់អគុយមែន ក៏អង្គុយដល់ហៀប្រេនថាឌី ហ្នឹង ចា អូអាប្រែនថាឌីហ្នឹងល្បីណា ហើយវាឯងចូលថ្មអឺជីបានឲ្យថ្មឲ្យពេញជីបាន70គីឡូទៅ80គីឡូប្រេនមកពីជប៉ុនមក អូហូហូស្តង់ដារជប៉ុនទៀតហ្នឹងហ៎អែមណា អែមអែមអូនចឹង អញ្ចឹងបានថាអូនរៀងជប៉ុនជប៉ុនណាណា អូនចឹង អញភ្លឹបនឹងឡាអញអញជើកជើកនេះ អៀនណា ប៉ះម្នាក់នេះស្រួលហ្មងណាស្នេហាគេហៅថាស្នេហាតែជប់3ជាន់ណាអូនអញទៅណាមើលចេះហ่ะ ម៉ានេះ ហ៎ ម៉ានេះខ្ញុំសួរតិចមើលខ្ញុំឲ្យម៉ែទិញសាច់ជ្រូកកន្លែងហ្នឹងឲ្យលែងលក់សាច់ជ្រូក ហឹម ណាហើយបាន ទឿមែន ស្អីគេគ្រាន់តែទៅទិញសាច់ជ្រូកនោះមានលេខាមានចវាយនេះអីទៀតហើយតំណុយក្រស្រែតំណុយអីទៅណា ជាហ្នឹងទៅទិញសាច់ជ្រូកជាហ្នឹងណា ជាស្អី ហឹម ខ្ញុំកោស្កនៅផ្ទះខ្លោចបោះចោលឆ្នាំងទាំងពីរចាក់សាច់ជ្រូកបងឯងនេះយកទៅខនេះហាហើយលែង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 អូនអូសកង់ណាបាត់ហើយហើយនៅជួយពីណាគេមិញនេះហា ពូនធររាប់អានហ្នឹងណាស្គាល់គ្នាយ៉ាងជំនាន់រៀនបាក់ថមមួយគ្នាហ្នឹងណាដល់ពេលឃើញនិយាយមួយគ្នាបន្តិចទៅហើយអាសាច់ជ្រូកបីជាន់ឲ្យទៅទិញហ្នឹងជីជីមកមិញល្អិលម៉ូតូឆាច់បោកដីឆ្កែពន់ទៅបាត់ ឲ្យតែពេលខ្ញុំមកតន់ជាមួយស្រីដឹងតែប្អូនធွာរហូតនិយាយពីប្អូនធွာប្អូនធွာចេះអស់សោះប្អូនអូសកង់ទៅលឿនទេប្អូនធွာសោះនេះហាមានរាក់ទាក់ជាមួយខ្ញុំអីមិនតិចអីទេហា ទេមិនគ្នាបញ្ញាប់ហ្នឹងណាថាថាបញ្ញាប់ទៅទិញអីឲ្យម៉ាក់ថារៀបទៅដែរដល់ពេលម្ដងវាអឿនឯងមកទៅបងកលេងខ្លួនទៅកន្លែងមាត់ទឹកលេងទេណាឥឡូវ ទិញសាច់ជ្រូកមកតំណុយអាវក្រស្រែផ្ជាគ្នានៅហ្នឹង ទៅជ្រុលហើយឥឡូវទៅផ្ទះទៅបងពួកអត់មានអីជីមកអាទឿទៅចោលទៀតមិនវាខឹងឆ្កែមិញហ្នឹង ច្បាស់បងឯង អូនធေါ်តើមានណាគេមានពីណាគេបងអូនធေါ်តា ឥឡូវសាច់ជ្រូកឆ្កែស៊ីឥឡូវស៊ីប្រហុកទៅនៅផ្ទះហ៎ បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះផងដែរបាទខ្ញុំបាទចង់ណែនាំឲ្យបងប្អូនបានស្គាល់ជាមួយនឹងកង់អាគុយមួយដែលមានឈ្មោះថាកង់ brand ថា D បាទកង់ brand ថា D របស់យើងគឺមានគុណភាពខ្ពស់បាទខ្លាំងមែនទែនបងប្អូនណាបាទបើសិនគេនិយាយថាពី quality វិញគេហៅថាបាទ high quality តែម្ដងហើយអ្វីដែលកាន់តែពិសេសនោះដែរបាទគឺបាទស្តង់ដារផលជប៉ុនទៀតបងប្អូនបាទហើយបងប្អូនបាច់ភ័យឬក៏ព្រួយបារម្ភទៅលើការអស់ថ្មទេណាបងប្អូនបាទបាទរាល់ការសាកថ្មមកពេញបាទកង់អាគុយរបស់យើងគឺអាចជិះបានរហូតដល់70គីឡូបាទឬក៏80គីឡូឯណោះបងប្អូនបាទអញ្ចឹងបានថាណាបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនបាទគេថាចង់សំចៃជាមួយនឹងថវិកាបាទគឺអាចជ្រើសរើសបានជាមួយនឹងកង់ brand ថា D អញ្ចឹងសូមមកបងប្អូនបាទចង់ធ្វើដំណើរទៅបាទចិត្តចិត្តបាទក្បែរក្បែរផ្ទះអីចឹងណាបាទដូចជាជូនបាទកូនទៅសាលាបាទទៅផ្សារបាទចង់ទៅញ៉ាំកាហ្វេអីចឹងទៅបាទយើងបាទជិះអីទេបងប្អូនបាទជិះទៅកង់ brand ថា D ទៅយកទៅណាមិនអស់ទេបាទសាក់ថ្មជិះសាក់ថ្មជិះតែម្ដងបាទបើសិនជានិយាយពីគុណភាពវិញណាបងប្អូនបាទដូចជាបងប្អូនបានឃើញរូបរាងកង់យើងនៅក្នុងវីដេអូស្រាប់អញ្ចឹងបាទគឺយើងមានភាពរឹងមាំតែម្ដងហើយជាមួយនឹងគេថាបាទប្រព័ន្ធបាទប្រាំងបាទគេថាជាមួយនឹងបូមអីខ្ញុំនិយាយឲ្យថា the best តែម្ដងបងប្អូនណាបាទគឺបាទអត់ព្រួយបារម្ភទេបងប្អូនទៅលើផ្លូវអាលាក់ផ្លូវអីហ្នឹងគឺយើងអុកស៊ុបស៊ុបបាទតែម្ដងគឺប្រាំងអីគឺចាប់ស៊ីស្អាតណាស់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងបើសិនជាបងប្អូនចង់បានជាមួយនឹងកង់អាគុយបាទកុំភ្លេចណាជាមួយនឹងកង់អាគុយ brand ថា D។